តពីមេឃភ្លៀងអឺពីល្ងាចមកព្រលឹមឡើងយើងមេឃឡើងស្រឡះវិញនឹងឆ្លៀតដាំសាឡាត់អឺបាន4 5ផើងគ្រាន់ទុកហូបខ្លួនឯងអញ្ចឹងណាអឺដោយសារមួយរយៈហ្នឹងឃើញព័ត៌មានមានអ្នកអឺពុលស្ពៃក្តោបហើយនឹងមាននាំចូលបន្លែនិងប្រហិតខុសច្បាប់ជាបន្លែខូចគុណភាពផិតខូចគុណភាពអីចឹងណាបងប្អូនទាំងអស់គ្នាសូមប្រយ័ត្នផងការហូបចុកបើអាចឆ្លៀតបានឆ្លៀតទៅមួយថ្ងៃ4 10 20នាទីដាំទិញតួជុំវិញផ្ទះចឹងគ្រាន់ហូបខ្លួនឯងចឹងណាយើងយើងវាធានាសុវត្ថិភាពផងទី1បានបន្លែសុវត្ថិភាពហូបទី2បានសុខភាពល្អទី3យើងអឺដូចជាថាបែបកំសាន្តអញ្ចឹងណា ពេលដែលយើងធ្វើការងារអី stress អញ្ចឹងយើងចេញមកមើលសួនយើងជុំវិញផ្ទះអញ្ចឹងទៅស្រស់ស្រាយអញ្ចឹងដែរបងប្អូនអាចធ្វើជាសួនបន្លែជុំវិញផ្ទះអញ្ចឹងសម្រាប់អឺគ្រួសាររបស់យើងអញ្ចឹងណាហើយក៏អត់មានអីច្រើនទេបងប្អូនអឺមានតែប៉ុណ្ណឹងឯងអរគុណច្រើនចាដើម្បីសុខភាពល្អទាំងអស់គ្នាបងប្អូន។